រៀបត្រៃដើម្បីប្រពកម្មវិធីកូនចៅប្រុសស្រីជូនត្រៃចំពោះលោកអ្នកដ៏មានគុណមានបិតាបិតាដើម្បីធ្វើកឋិនទានហើយកម្មវិធីក្នុងថ្ងៃនេះថ្ងៃសៅរ៍ទី18ខែតុលាឆ្នាំ2025នេះគឺជួបជុំកូនចៅនិងម្ចាស់ត្រៃនៅវេលាម៉ោង12កន្លះម៉ោង1ប្រារព្ធកម្មវិធីដើម្បីធ្វើកិច្ចជូនត្រៃដល់ឪពុកម្ដាយរហូតដល់ម៉ោង3ជួបជុំពុទ្ធបរិស័ទប្រុសស្រីនមស្ការគុណព្រះរតនត្រ័យសមាទានសិលនិងចម្រើនព្រះបរិត្តបន្ទាប់អំពីចម្រើនព្រះបរិត្តចប់និមន្តព្រះធម្មកថាអាចារ្យសម្ដែងនៅប្រធមទេសនាក្នុងកម្មវិធីបុណ្យបន្ទាប់អំពីទេសនាចប់គឺទទួលនៅភោជនាហារចំពោះលោកយាយលោកតាអ៊ំប្រុសស្រីបងប្រុសស្រីបងប្អូនក្មួយទាំងអស់ដែលបានគ្រប់អញ្ជើញមកក្នុងកម្មវិធីនាថ្ងៃនេះលុះព្រឹកស្អែកថ្ងៃអាទិត្យទី19ខែតុលាឆ្នាំ2025ហើយនឹងជម្រាបជូននៅកិច្ចកម្មវិធីបន្តទៅទៀតទំនៀមទម្លាប់វត្តបវរជាច្រើនឆ្នាំមកហើយគឺរដូវកាលបុណ្យកឋិនថ្ងៃសូត្រមន្តគឺពេលថ្ងៃមុននឹងសូត្រមន្តហ្នឹងគឺមានប្រារព្ធកិច្ចកម្មវិធីជូនត្រៃចំពោះម្ដាយឪពុកដូច្នេះហើយទើបយើងខ្ញុំជាគណៈកម្មការជាអាចារ្យរៀបចំប្រព្រឹត្តតរៀងមករហូតដល់ឆ្នាំនេះហើយក៏ឆ្នាំតទៅមុខទៀតយ៉ាងណានោះមិនទាន់ហ៊ានថាទេប៉ុន្តែបើសិនជាអាចយើងខ្ញុំជាគណៈកម្មការអាចារ្យនឹងបន្តធ្វើបែបនេះតទៅទៀតដើម្បីជាកិច្ចការកុសលដល់កូនប្រុសស្រីបានថ្វាយបង្គំហើយនឹងជូននៅសម្ពុទ្ធជ័យវរដល់ឪពុកម្ដាយដែលជាអ្នកមានគុណបានធ្វើនៅកឋិនទានជារៀងរាល់ឆ្នាំផងដែរអញ្ចឹងសង្ឃឹមថាពុទ្ធបរិស័ទប្រុសស្រីសប្បុរសទាំងឡាយចូលរួមបានច្រើនកកតទៅទៀតបើមិនបានចូលរួមឆ្នាំនេះទេឆ្នាំក្រោយៗក៏អាចចូលរួមបានទៅតាមលទ្ធភាពធនធានហើយនឹងសទ្ធាជ្រះថ្លារៀងខ្លួនសូមអរគុណ